ចាសសួស្តីនាងខ្ញុំឆៃហ៊ៀងជួបគ្នាមួយទៀតហើយនៅវីដេអូនេះនាងខ្ញុំនឹងបញ្យល់ត្រួសអំពីតើដូចម្តេចទៅដែលហៅថាកូនមានខានស្លានៅត្រង់ចំណនេះមានអ្នកខ្លះគាត់នៅតែយល់ច្រឡំការរៀបអាពាហ៍ពិពាហ៍ហើយមានកូនអាចចាត់ទុកថាកូនមានខានស្លាតែធាតុពិតនៃច្បាប់គឺមិនចឹងទេកូនមានខានស្លាគឺជាកូនដែលកើតចេញពីឪពុកម្ដាយដែលមានចំណងអាពាហ៍ពិពាហ៍ស្របច្បាប់គឺបានចុះសម្បត្តិអាពាហ៍ពិពាហ៍ឬហៅកាត់ថាអេតាស៊ីវិលនឹងឯងនឹងត្រូវបានចុះសម្បត្តិកំណើតត្រឹមត្រូវតាមរយៈការរាយការណ៍ទៅកាន់មន្ត្រីអត្រានុកូលដ្ឋានបើយោងទៅតាមច្បាប់និងវចនានុក្រមខ្មែរនិយមន័យកូនមានខានស្លាគឺជាកូនដែលកើតមកនៅក្នុងអំឡុងពេលឪពុកម្ដាយមានចំណងអាពាហ៍ពិពាហ៍នឹងគ្នាហើយលក្ខខណ្ឌពេលវេលាវិញកូនដែលកើត180ថ្ងៃយ៉ាងតិចក្រោយអាពាហ៍ពិពាហ៍ឬក្នុងរយៈពេល300ថ្ងៃ2ថ្ងៃលែងលះគ្នាអត្តន័យជាកូនដែលច្បាប់ទទួលស្គាល់ថាមានសិទ្ធិនិងករណីយកិច្ចពេញលេញពីឪពុកម្ដាយផ្ទុយទៅវិញកូនអត់ខានស្លាគឺជាកូនដែលកើតចេញពីឪពុកម្ដាយដែលមិនមានចំណងអាពាហ៍ពិពាហ៍ស្របច្បាប់គឺបានន័យថាគាត់មិនបានចុះសម្បត្តិអាពាហ៍ពិពាហ៍ជាមួយនឹងគ្នាឬហៅកាត់ថាអេតាស៊ីវិលនឹងឯងអញ្ចឹងសម្រាប់ការបកស្រាយដោយបដិដែលហៅថាកូនមានខានស្លាត្រង់ចំណុចនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់អ្នកដែលចូលមកថ្មីកុំភ្លេចជួយ follow នៅ account TikTok របស់នាងខ្ញុំផងដើម្បីតាមដាននៅរាល់វីដេអូដែលនាងខ្ញុំបានផុសថ្មីមុនគេសម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍ចង់ធ្វើការរត់ឯកសារច្បាប់ការអាចធ្វើការទំនាក់ទំនងមកនាងខ្ញុំបានតាមរយៈ QR Telegram ដែលមាននៅលើអេក្រង់នេះយើងនឹងជួបគ្នានៅវីដេអូបន្តទៀតអូខេបាយបាយ